នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីតើយូរីទៅចូលជំនួសទេបុប្រឹងពិតមែនដែរឬទេចាថាតើព័ត៌មាននេះពិតឬក៏អត់ឥឡូវយើងតាមដានលំអិតទាំងអស់គ្នាយូរីបានអស់កុងត្រាជាមួយនឹងផលិតកម្មសាន់ដេជាងមួយខែទៅហើយក្រោយរួមរស់នៅជាមួយត្រនំនេះអស់រយៈពេល5ឆ្នាំរហូតមកដល់ពេលនេះយូរីនឹងថៅកែសាន់ដេមិនទាន់បានជួបគ្នាពិភាក្សារឿងបន្តកុងត្រាថ្មីទេហើយយូរីបានចេញបទចម្រៀង2បទនៅខាងក្រៅផលិតកម្មមានដូចជាបន Sexy 18បងនិងបត Big Boy ដោយនាងចំណាយថវិកាផ្ទាល់ខ្លួនផលិតបទនេះឡើងទោះជាយ៉ាងណាតាមព័ត៌មានថាយូរីកំពុងត្រៀមខ្លួនចូលផលិតកម្មហងមាសដើម្បីទៅជំនួសទេបុប្រឹកក្នុងពេលឆាប់ៗនេះតើធ្វើឲ្យនាងមិនចង់ចុះកុងត្រាជាមួយនឹងសាន់ដេក្នុងជំនួបកាលពីពេលថ្មីៗនេះយូរីបានវាចាថាដោយសារតែនាងធ្លាប់ច្រៀងនៅរ៉ុកនិងសាន់ដេសុទ្ធតែមានកុងត្រាហេតុនេះហើយពេលផុតកុងត្រានៅសាន់ដេនាងចង់សម្រាកបន្តិចសិនប៉ុន្តែតារាសិចស៊ីដើមទ្រុងធំត្រលុកត្រលុនរូបនេះបានអះអាងថាមិនយូរទេពលគឺនៅអំឡុងខែវិច្ឆិកាឆ្នាំ2020នេះនាងនឹងបង្ហាញខ្លួននៅផលិតកម្មមួយហើយតែនៅពេលបទចម្រៀងថ្មីថ្មីរបស់នាងមិនទាន់ចេញបែបនេះនាងមិនចង់ប្រាប់ជាមុនថាផលិតកម្មឈ្មោះអ្វីឡើយអំឡុងពេលដែលយូរីត្រៀមខ្លួនបង្ហាញមុខនៅត្រនំថ្មីនេះគេឃើញទំនាក់ទំនងរវាងនាងជាមួយថៅកែហាងផឹកស៊ីលោកជានីកាន់តែមានភាពស្អិតល្មួតដោយប្តីប្រពន្ធអញ្ចឹងដូចជាអ្នកទាំងពីរញ៉ាំអាហារទាំងកណ្ដាលរាត្រីនឹងជារថយន្តទំនើប Long Cruiser V8 តែពីនេះជាដើមប៉ុន្តែទាំងយូរីនិងលោកនីមិនទាន់ហ៊ានសារភាពស្នេហ៍ឡើយចាមានព័ត៌មានលេចឮថាយូរីនឹងដើរចូលហងមាសជំនួសតំណែងទេបុប្រឹងប៉ុន្តែនៅពេលនេះមិនទាន់មានការអះអាងពីយូរីច្បាស់នោះទេគ្រាន់តែដឹងថានៅចុងខែវិច្ឆិកានេះយូរីនឹងដើរចូលផលិតកម្មថ្មីទៀតហើយដែលមិនមែនជាសាន់ដេបន្ទាប់ពីនាងអស់កុងត្រាមិនដឹងថានាងចូលទៅផលិតកម្មណាមួយឡើយប៉ុន្តែមហាជនជាច្រើនបានមានការសង្ស័យថាយូរីប្រកាសជាដើរចូលហងមីហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា